ជំរាបសួរបងប្អូនសូមស្វាគមន៍មកកាន់ Channel ស្លឹកតើយនៅថ្ងៃនេះនឹងខ្ញុំសូមបង្ហាញជូនបងប្អូនអំពីរបៀបធ្វើអំបិលបង្គាខ្ទឹមដែលមានរសជាតិឆ្ងាញ់ដើម្បីជ្រលក់ជាមួយនឹងម្ជូរចាមុននឹងឈានចូលដល់វិធីធ្វើសូមបងប្អូនកុំភ្លេចជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel របស់អ្នកខ្ញុំចានេះគឺជាគ្រឿងផ្សំបងប្អូនអាច stop វីដេអូដើម្បីមើលឲ្យបានច្បាស់នឹងខ្ញុំប្រើម្ទេសពីរប្រភេទនៅក្នុងការធ្វើអំបិលម្ទេសបង្គាខ្ទឹមនៅពេលនេះទី1គឺម្ទេសម៉ាឡេធំចំនួន1ផ្លែនិងម្ទេសខ្មាំងឬក៏ម្ទេសហឹរយើងនឹងចំនួនប្រហែលជា10គ្រាប់បរិមាណម្ទេសនឹងបងប្អូនអាចបន្ថែមបន្ថយទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូននេះខ្ញុំប្រើម្ទេសម៉ាឡេនឹងគឺដើម្បីឲ្យវាបានពណ៌ល្អចាហើយក៏វាមិនសូវហឹរខ្លាំងណាស់ដែររីឯខ្ទឹមគឺនេះខ្ញុំកាត់ក្បាលខ្ទឹមចេញចាដែលជាផ្នែករឹងហ្នឹងយើងកាត់ចេញទៅកុំឲ្យនៅពេលដែលយើងទទួលទានទៅប៉ះតែក្បាលខ្ទឹមហ្នឹងវាអត់ឆ្ងាញ់នោះទេក៏ប៉ុន្តែចំពោះសម្បកគឺយើងអាចទុកវាបានម្ទេសហើយនិងខ្ទឹមហ្នឹងគឺយើងត្រូវតែបុកឲ្យរាងល្អិតបន្តិចចាក៏ប៉ុន្តែមិនត្រូវឲ្យម៉ត់នោះទេចានៅពេលដែលដាក់ខ្ទឹមហើយនិងម្ទេសបុកហ្នឹងវារៀងពិបាកបុកនាងខ្ញុំក៏ដួសស្ករសចំនួន2ស្លាបព្រាបាយហ្នឹងដាក់បុកលាយជាមួយនឹងម្ទេសនិងខ្ទឹមចានេះបងប្អូនខ្ទឹមហើយនិងម្ទេសដែលនាងខ្ញុំបុកហើយអំបាញ់មិញហ្នឹងគឺយកល្អិតប៉ុណ្ណឹងចាគឺមិនម៉ត់នោះទេនាងខ្ញុំនឹងដួសខ្ទឹមម្ទេសដែលបានបុករួចហើយហ្នឹងដាក់ចូលនៅក្នុងកូនឆ្នាំងហើយលាយជាមួយនឹងគ្រឿងផ្សំផ្សេងទៀតនាងខ្ញុំចាក់អំបិលស្ករម្សៅស៊ុបចូលនៅក្នុងកូនឆ្នាំងដែលបានដួសខ្ទឹមម្ទេសចូលនឹងរួចហើយច្របល់ចូលគ្នាឲ្យសព្វឬក៏បងប្អូនចង់ច្របល់នៅក្នុងត្បាល់ដែលបានបុកខ្ទឹមហើយនិងម្ទេសនឹងក៏បានដែរចាស្រេចតែបងប្អូនទេបន្ទាប់មកគឺនេះខ្ញុំចាក់បង្គាចូលបង្គានឹងគឺយើងត្រូវតែលាងជម្រះនឹងទឹកឲ្យស្អាតហើយបានយកមកច្របល់ធ្វើជាអំបិលបង្គាខ្ទឹមនៅពេលនេះដោយសារអំបិលបង្គាខ្ទឹមហ្នឹងគឺយើងត្រូវការឲ្យវាមានសភាពរាងចូលចេញទឹកដែលចេញពីស្ករឬក៏គ្រឿងផ្សំផ្សេងទៀតហ្នឹងក៏នាងខ្ញុំលើកអំបិលដែលបានច្របល់ហើយហ្នឹងយកទៅដាក់កូរនៅលើភ្លើងចាចំពោះភ្លើងគឺប្រើភ្លើងកម្រិតទាបបំផុតចាដើម្បីឲ្យស្ករសហ្នឹងវារលាយឆាប់ចេញទឹកបានល្អបើសិនជាបងប្អូនមិនចង់កូរនៅលើភ្លើងក៏បានដែរអំបិលនេះគឺយើងអាចទុកវា2ឬក៏3យប់ហ្នឹងគឺវានឹងចេញទឹកដោយខ្លួនឯងតែម្ដងក៏ប៉ុន្តែសម្រាប់វិធីដែលលឿនចង់ឲ្យអំបិលនឹងរលាយបានល្អគឺយើងអាចយកទៅកូរនៅលើភ្លើងចាបើកភ្លើងតិចទៅចារួចហើយកូរឲ្យវារលាយហើយបិទភ្លើងទៅចាការដែលដាក់អំបិលកូរនៅលើភ្លើងដោយប្រើកម្លាំងភ្លើងតិចនេះបងប្អូនកុំបារម្ភថានឹងធ្វើឲ្យខ្ទឹមសឬក៏ម្ទេសហ្នឹងឆ្អិនអីចាវាមិនឆ្អិននោះទេព្រោះយើងកូរដោយកម្លាំងភ្លើងតិចតែប៉ុណ្ណោះចាមើលទៅទំនងទេបងប្អូននេះខ្ញុំសូមធានាថាពិតជាមានរសជាតិឆ្ងាញ់មែនតែនអំបិលម្ទេសបង្គាខ្ទឹមដែលនេះខ្ញុំយកមកបង្ហាញជូនបងប្អូននៅពេលនេះសូមអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូរបស់អ្នកខ្ញុំតាំងពីចំណុចចាប់ដើមរហូតដល់ទីបញ្ចប់អំពីការធ្វើអំបិលបង្គាខ្ទឹមចំពោះបងប្អូនថ្មីដែលមិនធ្លាប់បានចុច Subscribe ដល់ Channel របស់អ្នកខ្ញុំនៅឡើយសូមកុំភ្លេចជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីពី Channel របស់អ្នកខ្ញុំហើយក៏ដូចជាការផ្ដល់នូវកម្លាំងចិត្តដល់អ្នកខ្ញុំក្នុងការផលិតវីដេអូថ្មីជូនបងប្អូនជាបន្តបន្ទាប់ផងដែរនេះខ្ញុំសូមអរគុណសូមជម្រាបលា